ចាសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះគណៈខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអ្នកតបព័ត៌មានមួយមានចំណងជើងថាពិតជាកកមែនរៀបការទៅតែរួចពេលនេះមូលិកាទិញផ្ទះវិឡាយ៉ាងធំបន្ថែមមួយទៀតចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអតីតតារាចម្រៀងមូលិកាដែលមហាជននិងអ្នកគាំទ្រចូលចិត្តលេងក្នុងបណ្ដាញសង្គម Facebook តែងតែឃើញនាងធ្វើការ Live លក់ផលិតផលកែសម្ផស្សតាមរយៈ Facebook របស់ខ្លួនចានូតារាស្រីមូលិកាក្នុងមួយរយៈពេលនេះនាងហាក់ដូចជាស្ងប់ស្ងាត់ក្នុងវិស័យសិល្បៈតែចំណែកឯការរកស៊ីរបស់នាងវិញពិតជាកកកខ្លាំងណាស់ទាំងលក់ក្នុងហាងនិងលក់តាមអនឡាញចាចំពោះតារាស្រីរូបនេះអាចនិយាយបានថាពេលនេះនាងជាថកែស្រីលក់ផលិតផលសម្រាប់ដែលមួយខែមួយខែនាងអាចរកចំណូលបានយ៉ាងច្រើនចាហើយដូច្នោះទើបនាងមិនសូវមានពេលចូលប្រឡូកក្នុងវិស័យចម្រៀងចាបន្ទាប់រៀបការបានមួយរយៈពេលអ្វីដែលគួរឲ្យរីករាយនោះមូលិកាកំពុងតែពពោះកូនដំបងដែលធ្វើឲ្យស្វាមីរបស់នាងពិតជាសប្បាយចិត្តយ៉ាងខ្លាំងជាមួយនឹងការទទួលបានកូនយ៉ាងដូច្នេះចាជាពិសេសរូបនាងក៏បានបង្ហាញនៅក្នុងថ្ងៃចូលឆ្នាំចិនផងដែរចាអ្វីដែលធ្វើចាសំទូដែលឲ្យឃើញថាកូនរបស់នាងនឹងនាំលៀបជ័យឲ្យនាងចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពីមូលិកាសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា